្រាបងប្អូនថ្ងៃនេះខ្ញុំនាំរូបភាពផ្សាយផ្សាយមកជូនឲ្យបងប្អូនមើលទស្សនាថានៅក្រោមទីមេឃដ៏ស្រទន់នាពេលល្ងាចបាទហើយទស្សនាក្របីដេកផុកបាទនេះក្របីបងប្អូនអ្នកឃើញក្របីដេកផុកបងប្អូនណាសំទស្សនាក្របីដេកផុកអស់គ្នាហើយនឹងគុណលឺព្រះអាទិត្យទៀបអស់សម្ដងគុតបាទមើលទៅស្អាតណាស់បាទបងប្អូនមានសំណក់ការពីផងដែរហើយមេគោស្អាតមេគោស្អាតស្អាតបាទមេគោពូជបាទស្អាតបាទបាទក្រុមទេសភាពដ៏ស្រស់ត្រកាលនេះពេលល្ងាចបាទបាទពេលល្ងាចទេសភាពដ៏ស្អាតបាទស្អាតមែនតើណានេះថ្ងៃលិចនេះទេសភាពស្អាតក្រោមទឹកទឹកភាពវាលស្រែមើលទៅខ្ជិលខ្ជិលស្រងាត់គួរឲ្យទាក់ទាញបាទបាទមើលទៅវាលស្រែគួរទាក់ទាញទីនេះតែមកបងបងបងស្គាល់ដើមនេះហ៎បងប្អូនដល់ម៉ោងដឹកគោចូលក្រោន